ມັນຕອບຕໍ່ໂດຍກໍາຫັງເປັກສະພຽບຕຶມພຍາປຽກມួយຄຽດດອລບໍລາປາປຽກອະສະຣຸດະນຽງທໄມທໄມນີ້ມະຫາຈົນແນ່ຄວມຕໍ່ດາລາຈໍາລຽງເປັກສະພຽບກົມປົງຕົກການມັນເປັນຈັດນັງບໍລາມະເນະດາບານພຍາສາມກັນແນ່ນຽງໄດ້ປາປຽກມັນສໍາລົມຕາມລະຍະບັນດາຍສັງຄົມ Facebook បរារំនោះបានឆាតមកប្រអប់សារភេកវេសប៊ុកផ្លូវការរបស់អ្នកនាងពេជ្រសភាដែលប្រាពីសម្ដីអសរររបស់បរារំនេះបានធ្វើឲ្យអ្នកគ្រប់គ្រងមិនពេញចិត្តយ៉ាងខ្លាំងជាពិសេសគឺអ្នកនាងពេជ្រសភាដែលជាសម័យខ្លួនផ្ទាល់តែយ៉ាងណាតារាស្រីរូបនេះមិនបានចេតបត្រឡប់ទៅវិញឡើយ ដោយនាងគ្រាន់តែបង្ហោះសារផ្ដាយផ្ដាំទៅវិញយ៉ាងចាក់ដោតថាមិនខឹងទេព្រោះមិនដែលស្គាល់ផងគ្រាន់ឆ្ងល់ថាកើតអីនៅក្នុងខ្លួនអូនជាមនុស្សប្រណាត្រូវចាំស្រីស្រីមុនស្រឡាញ់គាត់គួរកិតសិនមើលមុខឲ្យហើយទៅសម្រាប់បច្ចុប្បន្ននេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា